Hello guys, welcome back to my channel. This is the channel of General English Learning TK. បាទជាស្រីអ្នកទាំងអស់គ្នាស្វាគមន៍មកជាថ្មីជាមួយនឹង channel របស់ខ្ញុំដែលមានឈ្មោះថា General English Learning TK បាទនៅថ្ងៃនេះយើងនឹងសិក្សាមេរៀនថ្មីបន្តទៀតហើយគឺនៅក្នុង Unit 20 At the Grocer Unit 20 At the Grocer មេរៀនទី20នៅឯហាងលក់គ្រឿងទេសអូខេនៅក្នុងការសន្ទនារបស់យើងគឺមានតួអង្គចំនួន2នាក់គឺ seller ហើយនិង David seller នឹងគឺបុកជាភាសាខ្មែរថាអ្នកលក់ David គឺជា buyer អ្នកទិញតោះឥឡូវយើងចាប់ផ្ដើមការសន្ទនាទាំងអស់គ្នា Listen to me seller Good morning David Good morning David អរុណសួស្តី David Good morning Madam Good morning Madam អរុណសួស្តីអ្នកស្រីអូខេ Seller What would you like today? What would you like today? តើអ្នកត្រូវការអ្វីនៅថ្ងៃនេះ David I'd like a packet of seasoning, a kilo of onions, and half a kilo of tomatoes. I'd like a packet of seasoning, a kilo of onions, and half a kilo of tomatoes ខ្ញុំត្រូវការគ្រឿងទេសចំនួន1កញ្ចប់ខ្ទឹមបារាំងចំនួន1គីឡូហើយនឹងប៉េងប៉ោះកន្លះគីឡូ Seller Is that all Is that all អស់នៅអីត្រូវការនៅ David Oh no I'm nearly out of everything today Oh no I'm nearly out of everything today អូទេខ្ញុំស្ទើរតែអស់អ្វីគ្រប់យ៉ាងនៅថ្ងៃនេះ I need a packet of coffee too ខ្ញុំត្រូវការកាហ្វេមួយកញ្ចប់ផងដែរ I seem to use a great deal of coffee at my house ខ្ញុំហាក់ដូចជាប្រើកាហ្វេច្រើននៅផ្ទះរបស់ខ្ញុំអូខេយើងបន្តការសន្ទនាទៅទៀត Seller What else would you like What else would you like តើអ្នកត្រូវការអ្វីផ្សេងទៀតអត់ David I need a kilo of salt and half a kilo of black pepper Oh I almost forget I also want a kilo of sugar ខ្ញុំត្រូវការអំបិលចំនួន1គីឡូហើយនឹងម្រេចខ្មៅចំនួនកន្លះគីឡូអូខ្ញុំស្ទើរតែភ្លេចខ្ញុំត្រូវការស្ករស1គីឡូផងដែរ Seller It's a long list you are shopping today It's a long list you are shopping today វាជាបញ្ជីដ៏វែងមួយដែលអ្នកកំពុងតែទិញអីវ៉ាន់នៅថ្ងៃនេះ David Sure I usually have guests at the weekend and they eat out of house and home ប្រកបណាស់ខ្ញុំជាធម្មតាមានភ្ញៀវជាច្រើននៅថ្ងៃចុងសប្តាហ៍ហើយពួកគេញ៉ាំខាងក្រៅផ្ទះហើយនឹងនៅឯផ្ទះ Seller Anything else Anything else មានអីផ្សេងទៀតអត់ David I want a kilo of garlic and a piece of galangal I think that's all for today How much are they all ខ្ញុំត្រូវការខ្ទឹមសចំនួន1គីឡូទៀតហើយនឹងខ្ញី1ចំណិតខ្ញុំគិតថាពីអស់ហើយនៅថ្ងៃនេះតើសរុបទាំងអស់ទឹកប្រាក់ចំនួនប៉ុន្មានដែរអូខេឥឡូវយើងបន្តទៅមុខទៀតឥឡូវយើងមករៀនពាក្យថ្មីទាំងអស់គ្នាបន្ទាប់ពីយើងបានសិក្សាការសន្ទនារួចមកហើយតឥឡូវចាប់តាម vocabulary តឥឡូវនេះយើងអានពាក្យនីមួយៗឲ្យបានចំនួន3ដង packing
seasoning, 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 onion, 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 tomato, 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 a great deal of, a great deal of, a great deal of, pepper, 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 sugar, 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 lid, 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 shopping, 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 guest, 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 eat out, eat out, eat out, garlic, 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 galingal, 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 curry, curry, curry. Ok, ចំពោះពាក្យនីមួយៗគឺថ្នាក់ពាក្យរបស់វាគឺផ្សេងៗគ្នាហើយខ្ញុំក៏បានបកប្រែជាភាសាខ្មែររួចហើយដែរអូខេទាំងអស់គ្នាអូខេនៅក្នុងថ្ងៃនេះការសន្ទនានៅក្នុងមេរៀនទី20របស់យើង Unit 20 At the Grocer អូខេចប់តែប៉ុណ្ណេះហើយអរគុណសម្រាប់ទាំងអស់គ្នាដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ Thank you for watching. Thank you for watching it. Okay. ជួបគ្នានៅវីដេអូក្រោយទៀតហើយកុំភ្លេចជួយ subscribe like និង comment នៅក្រោមវីដេអូផង Okay. Goodbye.